ាឈឺអីកាកើតហើមក្លៀនអីបោះក្លៀនអីបោះអីទេបាទខ្ញុំបាននេះអ្នកលោកឆ្នាំខ្មែរបាទកើតរោគ100មុខបាទប្រប្រែងពុនឈ្លោះគ្នាលៀនទៅឆ្នាំខ្ញុំក៏ឃើញមុខគ្នាឆ្លាញ់ទៀតដែរបាទពូចាំមកជួយទិញឆ្នាំមីងយកចាំមកជួយទិញឆ្នាំអ៊ំមកចាំមកជួយទិញឆ្នាំយាយយើយតើចាំមកជួយទិញឆ្នាំម៉ៅណាចាំមកជួយទិញឆ្នាំមីងយកចាំមកជួយទិញឆ្នាំចៃឲ្យចាំមកជួយទិញឆ្នាំអ្នកស្អីស្អាតឲ្យចាំមកជួយទិញឆ្នាំជួយបាល់វិលមុខជួយលើជើងដៃយកសរសៃថាទៅឲ្យលែងឆ្នាំឆ្នាំហោមសួតក៏ទឹកនោមផ្អែមទៅពោះទល់ផំអ៊ំយកឆ្នាំផឹកតាំងពីដូនតាប្រកាសស័ក្តិសិទ្ធមិនមិនជឿពុតថាមកសួរប្អូនខ្ញុំអ្ហ៎រលំផ្លេចផ្លេចបងលោកដៃក្រិចទឹកកាហ្វេខ្លួនអូនវាត្រូវស្កាត់ខ្លួនបើយកឆ្នាំអូនដាក់ដាំឆ្នាំបងអូនសួរបងថាតើឆ្នាំអីដែរឆ្នាំនេះឆ្នាំខ្មែរផឹកហើយមានស្នែនឹកបងរត់ថ្ងៃរលំតក់តក់យកដៃត្រូតតក់ហើយអង្អែលកសាច់អូនសសបងថាពីករហូតដល់ដៃសាច់អីសាច់សុទ្ធទុំបើសំឡីកាហើយពីស្អីទៅនេះថាស្អីអូននឹងធ្លាក់ក្អួតវ៉ាឡាបាទភ្លេងមើលចុះចុះចុះអូតែជួយទេវាធួបបែបអាយតាំងឯងអាបាត់នឹងទៅចង្អុលឡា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 សក់ទៅស្រែករួចអស់ដល់លឹងសុំចប់សុំបាក់លុយអញ្ចឹងអញ្ចឹងបាត់បាត់គេត្រូវចាប់តាំងពាក់កណ្ដាលបាត់ឯងសុំគេជ្រៀងឲ្យចាប់ទៀតដឹងតែខ្លួនឯងស្រែកមិនរួចដែរអត់ទេពេលពីកាពេទឹមប្រឡងបើសិនអូនឯងទឹមប្រឡងអូនឯងកោអសើតលអញ្ចឹងអីកញ្ញុំឯងកោខ្លីទៅកោកែបអញ្ចឹងដល់ពេលអញ្ចឹងស្រែកអសើរួចឯងអរេមែននិយាយមែនតើបងយើងមុនប្រឡងកំ្លែងសលេងព្រោះបើថាចូលផ្លែលេងព្រោះដូចហ្នឹងយើងទៅលាប់ប្រើសំលេងអ្នកកំ្លែងដូចថាយើងពិធីកោនិយាយធម្មតាអត់ពិធីកោថានិយាយជាបឋមខ្ញុំសូមគោរពអានេះអាចារ្យវត្តទេបទរាទិរៈគ្រប់ប្រអងអានេះអាចារ្យវត្តទេហើយដូចកំ្លែងឯងមកវ៉ាអាចបងមកបងលឹកមកលោតាមដល់ពោះអាចទុកបាត់បងមកអាចគប់តែអំអំវ៉ាតែបើចឹងវាបែកសលេងដល់ហើយហើយហើយមានណាទៀតដល់ពេលនិយាយមួយប្រពន្ធវិញមិនទៅមួយប្រពន្ធភាសាកំ្លែងដែរឬក៏ភាសាកាជជំនាន់ប្រឡងឥឡូវនិយាយរឿងពិតក៏សំដាយមែនតែមែនតែមែនតែរឿងពិតរឿងពិតហើយនិយាយដើមអត់ចាអត់ទេអត់និយាយដើមទេនិយាយប្រពន្ធនិយាយមួយស្រីនេះចាប់បងទៅនិយាយដើមនិយាយនិយាយវ៉ោយសលេងរីឬវ៉ោយសលេងមួយស្រីមួយប្រពន្ធមួយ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 ប្រពន្ធសិនមួយប្រពន្ធសិនអាយមកប្រាប់ក៏ដល់បាយស៊ីផងអឺឆាធ្ងន់នឹងពីចានបានដល់ហើយបានមកមកឯមួយទីចឹងណាចិត្តដល់តែចឹងអាយបើភឿភឿបើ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 ភឿចាប្រពន្ធចឹងណាចាមួយស្រីមិនចឹងណាណាងើបនៅខ្ញុំទៅអីនឹកនេះរឿងប៉ិតរឿងប៉ិតរឿងប៉ិតប៉ិតសំឡេងប៉ិតទៀតបើបើមួយប៉ុនអាយដាក់លុយតាមពី100មកបើប៉ុនណាអត់មួយស្អីអត់មួយស្អីអូនណានេះបងផ្ញើលុយវិញឲ្យ100ហ្នឹងហួងហៃហៃចាំបាច់ខ្លាចពួកបងទៅនិយាយដើមអូនឯងទៅអីបើអូនឯងនិយាយដើមខ្លួនឯងហីហ្នឹងនិយាយដើមខ្លួនឯងលើចានរឿងហ្នឹងរឿងប៉ិតគេថាផ្ញើតាមវិញអញ្ចឹងទៅអត់ទេនិយាយដើមនេះវាមិនដូចដើមនេះណាឧទាហរណ៍ថាខ្ញុំនិយាយថាពាក់មីផ្ញើលុយស្រី100ហ្នឹងបន្តទៅនិយាយប្រាប់គេនោះអូយប្រាប់ប្រាប់អញប្រាប់ហីអាពាក់មីមួយខែវាចិត្តស្អី1000ក្រ5បាល់អញលឺគេគិតថាគីទាល់នេះប្រាក់អញ្ចឹងណាតែដាក់នឹងបន្តអានេះគេហៅថានិយាយ100មិនគេហៅថានិយាយដើមត្រង់ត្រីធំលំដាប់ស្តង់ដារអន្តរជាតិយល់ឬអេសអូ1001ថាឲ្យគេគ្នាអញ្ចឹងហើយជួនណាបន្តឲ្យដើមនិយាយដើមអី
រលីនថាអូយណែរលីននឹងអញឃើញហើយជូបទឹកខងហោអូយវាឆោកបាញ់នោមអញខាងនេះទៀតពុតនេះគេសើចឆ្លៀតរកនោមអញ្ចឹងហូចពើគឺអាចចង់គួយពីទេអត់ឯធ្វើកាយវិការសំព្រោះធ្លាប់និយាយដើមគេជាមួយបងឡងតែពេលទៅថតរឿងហ្នឹងចាចាថតរឿងមួយបងហ្នឹងសុភមមចាសុភមមចាដើរតួតឡងមួយបងតោអើគ្នាខំអាយ៉ាឡានឲ្យលើគ្នា 5,000 ណាណាដឹងរឿងឯងទៀតហើយមិនព្រមលើកដាស់ 5,000 មកលឹកហ្នឹងមិនព្រមឲ្យគ្នា 5,000 មកទេអ្នកអូនកដាស់ 5,000 អាប់បង 3,000 មកឲ្យតា 2 ឯងឲ្យគ្នាអាប់យកអត់សុកអាប់ទៀតអីយ៉ាយ៉ាងហ្នឹងតាមតារាតារាល្បីទូទាំងប្រទេសដែរលុយ 5,000 មានឲ្យគ្នាអត់ទេមកឲ្យគ្នាអាប់វិញទៀតបើគ្នាអត់មានលុយខ្លួនណាគ្នាបាត់បងនៅហ្នឹងខ្ញុំទៅផ្ទះដោអំផ្លែតអត់ទេដោដោផ្ទះមកដោដុំទៅមកជាង 10,000 បាទអរគុណបងអាចសម្រាប់បានបាទអរគុណតោះវេលាល្មមតែខ្ញុំឆ្ងល់ខ្ញុំឆ្ងល់បាយទាំងអស់គ្នាបាយ